បាទសូមគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីសូមស្វាគមន៍ប្រិមិត្តជាមួយព័ត៌មានមួយមានចំណងជើងថាសិល្បៈរវល់ពេកហត់ខ្លាំងរ៉េតស៊ូសាណាចង់ត្រឡប់ទៅកូនក្មេងវិញហត់គិតច្រើនដឹងតែសបាយបាទតារាចម្រៀងសិល្បៈផលិតកម្មហងមាសកញ្ញារ៉េតស៊ូសាណាបានបង្ហោះរូបភាពទៅស្រស់ស្អាតជាច្រើនសន្លឹកថែមភ្ជាប់នៅពាក្យពេចន៍ចង់វិលទៅរកអតីតកាលជាកុមារភាពថាកាលនៅក្មេងចង់ចាស់តរពេលធំឡើងចង់ត្រឡប់ពេលវេលាទៅក្មេងវិញព្រោះពេលក្មេងមិនត្រូវគិតច្រើនដឹងតែសប្បាយជាមួយគ្នានោះដែរម្ចាស់បទសង្ស័យរូបនេះក៏បានភ្ជាប់ដោយសំណេរខ្លីចុងក្រោយបញ្ជាក់នៅអាយុពិតប្រាកដដែលជាវ័យត្រូវឆ្លងកាត់បទពិសោធន៍ជីវិតថាភ្លេចខ្លួនឆ្នាំក្រោយ21ឆ្នាំគត់នៅក្នុងនោះនៅពីក្រោមរូបភាពនិងសំណេរដ៏មាននៃនេះដែរគេឃើញមានមតិជាច្រើនបានពោលការកោតសរសើរមិនដាច់ពីមាត់នៅសម្រស់ដ៏ស្រស់សោភីរបស់រ៉េតស៊ូសាណាថែមទាំងមានអ្នកខ្លះភ្ជាប់នៅខមមិនលើកទឹកចិត្តថាសាណាជាក្មេងល្អសុភាពចិត្តធ្ងន់ខំធ្វើការខំរៀនលំបាកហើយតែកុំគិតច្រើនពេកត្រូវខំរៀនឲ្យចប់ណាស៊ូស៊ូបាទស៊ូស៊ូឡើងសាណានៅក្មេងណាស់តែរៀនបានច្រើនសូមសរសើរអ្នកខ្លះគេអាយុច្រើនជាងសាណាតែរៀនបានតិចអញ្ចឹងកុំពិបាកចិត្តត្រូវស៊ូស៊ូសូមឲ្យសាណាជួបតែមនុស្សល្អល្អប្រាថ្នាការងារអ្វីអ្វីបានសម្រេចដោយបំណងអំពើល្អមិនសាបសូន្យឡើយបាទលោកនៅនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានពាក់ព័ន្ធនឹងតារាចម្រៀងផលិតកម្មហងមាសកញ្ញារ៉េតស៊ូសាណា